បាទខ្ញុំបាទហេងថាសវុទ្ធសូមគោរពបងប្អូនជនរួមជាតិខ្មែរទាំងអស់ព្រះសង្ឃជាទីសក្ការៈដោយបងប្អូនខ្មែរឃើញស្រាប់ហើយមន្ត្រីនៅក្នុងគណៈបកប្រជាជនជាពិសេសសមមិត្តហ៊ុនសែនបានកោះកកាយរឿងប្រវត្តិសាស្ត្រមួយដែលតាក់ទងនឹងសង្គ្រាមវៀតណាមព្រមទាំងសកម្មភាពនៃពួកខ្មែរក្រហមដែលខ្ញុំបានរកឃើញថាខ្មែរក្រហមមានចំពុះខ្មែរក្រហមជាច្រើនក្រុមដែលចិនជាអ្នកបង្កើតដែលយួនជាអ្នកបង្កើតហើយនៅទីបំផុតយួនជាកងវៀតណាមខាងជើងបានជ្រើសរើសខ្មែរមួយក្រហមមួយក្រុមក្រោយពេលដែលគេដើរកលល្បិចសម្លាប់លោកច័ន្ទស៊ីនឹងបានរកលេសដើម្បីដកលោកប៉ែនសុវណ្ណចាប់យកទៅដាក់គុកតាមរយៈខ្មែរក្រហមដែលជាសាវកដ៏ល្អរបស់ពួកយួនបាទដូច្នេះដោយបងប្អូនឃើញស្រាប់ហើយតាមសម្ដីរបស់មន្ត្រីគណៈបកប្រជាជនពីរឿង CIA ជាពិសេសសមវត្តហ៊ុនសែនបានលើកកកាយអំពីសង្គ្រាមវៀតណាមបានលើកអំពីវរៈភាពរបស់ខ្លួនដែលធ្វើសង្គ្រាមសួរថាតើសង្គ្រាមដែលសមមិត្តហ៊ុនសែនបានធ្វើនោះជាសង្គ្រាមដើម្បីរំដោះទឹកដីឬក៏ជាសង្គ្រាមដើម្បីបំរើមនោគមវិជ្ជាចិននិងយួនដែលរហូតមកដល់ពេលនេះសមមិត្តហ៊ុនសែនបានក្លាយជាសម្ដេចបាទមុននឹងខ្ញុំជម្រាបជូនបងប្អូនរឿងមួយអំពីសកម្មភាពពិតប្រាកដដែលខ្ញុំបានជួបពួកយួនជាកុងយាកមិញវៀតណាមខាងជើងដែលនៅឆ្នាំ1970បានកាន់កាប់ស្រុកកំណើតរបស់ខ្ញុំដែលខ្ញុំសូមជម្រាបចំណុចមួយដើម្បីឲ្យបងប្អូនបានធ្វើការពិចារណាតើយួនមានគំនិតល្អនៅចំពោះជនជាតិខ្មែរឬទេហើយតើខ្មែរក្រហមខ្មែររំដោះខុសគ្នាយ៉ាងម៉េចខ្លះបាទប៉ុន្តែមុននឹងខ្ញុំអធិប្បាយនិងប្រាប់រឿងពិតដែលខ្ញុំបានជួបកាលខ្ញុំនៅអាយុ15ឆ្នាំដែលជារឿងហួសពី40ឆ្នាំកន្លងមកហើយនោះខ្ញុំសូមចាក់នៅសំឡេងបាទមន្ត្រីខុទ្ទកាល័យរបស់ហ៊ុនសែនដែលបានទទួលញាត់ហើយបានបញ្ចេញអកប្បកិរិយាមិនសមនឹងគណៈបកប្រជាជនកម្ពុជាដែលលើកបាវចនាលើកកម្ពស់ប្រជាជននោះទេយើងបានឃើញជនម្នាក់នេះបានបង្រៀនឲ្យប្រជាជនប្រើពាក្យដាច់ចូលបាទខ្ញុំក្រំតែសូមបញ្ជាក់ប្រាប់មន្ត្រីនេះយ៉ាងហោចណាស់ដែលបានធ្វើមន្ត្រីនៅក្នុងខុទ្ទកាល័យប្រកាសជាជាប់សាច់ញាតិរបស់ហ៊ុនសែនឬក៏សាច់ញាតិមន្ត្រីគណៈបកប្រជាជនណាណាដែលមាននៅក្នុងនោះទើបបានធ្វើជាមន្ត្រីបាទខ្ញុំក្រំតែសូមប្រាប់មន្ត្រីភ្លើម្នាក់នេះមន្ត្រីឆ្កែឆ្មាម្នាក់នេះថាពាក្យសម្ដេចដាច់ចូលណាគឺគេប្រើនៅពេលដែលបរិច្ចពុទ្ធបូជនីយកិច្ចរបស់ព្រះមហាក្សត្រឬពិធីបុណ្យអ្វីមួយនៅក្នុងរាជវាំងយើងអាចប្រើពាក្យសម្ដេចតេជោសម្ដេចអគ្គសេនាឬក៏យើងប្រើពាក្យព្រះមហាក្សត្រប្រើពាក្យព្រះមហាក្សត្រនៅពេលបរិច្ចពិធីនៅក្នុងរាជវាំងឬក៏បរិច្ចពិធីដែលមានព្រះមហាក្សត្រចំពោះពាក្យនាយករដ្ឋមន្ត្រីហ៊ុនសែនសម្ដេចតេជោប្រជារាស្ត្រនឹងអាចប្រើប្រាស់បានយើងមិនអាចបង្ខំប្រជារាស្ត្រឲ្យណាហៅមនុស្សម្នាក់ដែលជាអតីតសមមិត្តឃីលហ៊ុនសែនសមមិត្តហ៊ុនណាល់ដែលបានសម្លាប់មនុស្សសម្លាប់អ្នក17មេសានៅក្រោយថ្ងៃ17មេសាឆ្នាំ75នោះជាសម្ដេចឲ្យលើកលំកើងរបៀបនេះទេសូមបងប្អូនស្ដាប់ដូចតទៅបាទសូមបងប្អូនស្ដាប់សម្ដីមន្ត្រីខុទ្ទកាល័យដែលជាឆ្កែបម្រើក្នុងគណៈបកប្រជាជនបាទប៉ុន្តែបងប្អូនមិនអាចទៅបានទេចិត្តបងប្អូនចង់ទៅកន្លែងណាកន្លែងណាដែលមានការហាមគាត់ទៅមិនបានទេណាបាទមានទេមកណាកញ្ញា
បាទក្នុងคลิปនេះសូមបងប្អូនខ្មែរទាំងអស់ទាំងមន្ត្រីនៅក្នុងគណៈបកប្រជាជនមេត្តាពិចារណានៅឆ្នាំ1960ប្លាយនៅពេលដែលប្រជាជននៅស្រុកសំឡូតបានធ្វើបដិវត្តមួយអំពីរឿងទឹកដីដោយសារតែមន្ត្រីនៅក្នុងរបបរាជរដ្ឋាភិបាលរបស់សម្ដេចស៊ីនុខ្លះបានប្រព្រឹត្តអំពើពុករលួយនឹងជិះជាន់នៅទីបំផុតពួកខ្មែរយកមិញនិងពួកយួនយកមិញបានចាក់ចុចប្រជាជនទាំងនោះធ្វើបាតកម្មប្រឆាំងនឹងរាជរដ្ឋាភិបាលរបស់សម្ដេចស៊ីនុក្នុងឆ្នាំនោះសួរថាតើសម្ដីនឹងអកប្បកិរិយារបស់ជនម្នាក់នេះណាតើវាបានរៀនសូត្រណាគោលការណ៍គណបកប្រជាជនកម្ពុជាច្បាស់លាស់ដែរឬទេហើយតើវាជាមន្ត្រីដែលបម្រើប្រជាជនមានសមត្ថភាពពិតប្រាកដដែរឬទេខ្ញុំសូមបញ្ជាក់ថាពាក្យសម្ដេចតេជោណាហ៊ុនសែនគឺគេប្រើនៅពេលដែលបរិយបុជនកិច្ចផ្សេងផ្សេងបរិយពិធីផ្សេងផ្សេងពេលដែលគេចូលកល់ព្រះមហាក្សត្រណាគឺយើងអាចរៀបចំពាក្យឬក៏ទៅតាមទូរទស្សន៍នៅជាផ្លូវការមួយពេលដែលព្រះមហាក្សត្រយាងមកដូចខ្ញុំនិយាយអញ្ចឹងក្នុងបរិយពិធីផ្សេងផ្សេងយើងអាចប្រើពាក្យសម្ដេចតេជោសម្ដេចចក្រីជាដើមបាទក៏ប៉ុន្តែបើសិនជាសភាពការក្នុងរដ្ឋបាលប្រជាជនអាចនិយាយនាយករដ្ឋមន្ត្រីហ៊ុនសែនឬក៏លោកហ៊ុនសែនក៏បានដែរដូច្នេះហើយខ្ញុំក្រំតែសូមជម្រាបមន្ត្រីដែលបម្រើគណៈបកប្រជាជនជាពិសេសខុទ្ទកាឡៃនោះចិត្តរបស់វាខ្មៅជាងឆ្កែទៅទៀតចិត្តនឹងខួរក្បាលរបស់វាព្រោះពួកវាទាំងនោះបានធ្វើការនៅខុទ្ទកាឡៃគឺសុទ្ធតែបាក់ពួកបាទគ្មានសមត្ថភាពអ្វីពិតប្រាកដប្រមាណទេយ៉ាងហោចណាស់ក៏វាបងប្អូនខាងប្រពន្ធហ៊ុនសែនឬតកូលហ៊ុនឬក៏ជាបងប្អូននៃមន្ត្រីណាមួយនៅក្នុងគណៈបកប្រជាជនឬក៏ជាភ្នាក់ងារយួនដែលវាបានមកសំងំនិងបង្កប់នៅក្នុងរដ្ឋាភិបាលហ៊ុនសែនហើយប្រព្រឹត្តនៅទង្វើអ្វីខុសឆ្គងជាច្រើនដោយបងប្អូនបានឃើញស្រាប់នៅក្នុងคลิปនេះបាទខ្ញុំសូមបញ្ជាក់ជូនបងប្អូនថានៅឆ្នាំ1970ក្រោយថ្ងៃ17មេសាឆ្នាំ1970ស្រុកកំណើតរបស់ខ្ញុំនៅទួលដែនខេត្តតាកែវបានបញ្ចប់ពិធីបុណ្យចូលឆ្នាំពេលនោះយួនជាកុងបានវាយលុកស្រុកភូមិខ្ញុំគឺស្រុកគិរីវង្សខេត្តតាកែវបាទនៅពេលនោះខ្ញុំបានជាប់នៅតំបន់យកកុងប្រហែលជា4ខែនៅពេលដែលឪពុកខ្ញុំដែលជាអតីតអគិរៈនៃអនុវិទ្យាល័យមួយនៅស្រុកនោះនៅទីបំផុតពេលដែលពួកយួនជាកុងបានវាយចូលណានៅក្នុងស្រុកនោះមន្ត្រីរាជការទាហានប៉ូលីសបានរត់ចោលស្រុកនោះហើយនៅទីបំផុតស្រុកនោះបានឋិតនឹងការគ្រប់គ្រងរបស់ពួកយួនជាកុងមិនមែនពួកខ្មែរក្រហមទេបាទគឺពួកយួនជាកុងយាកមិញដែលកាលនោះពួកវាបានប្រើកុលល្បិចជាច្រើនខ្ញុំអាយុ15ឆ្នាំកាលនោះខ្ញុំពុំបានចូលបដិវត្តចំណន់នោះទេប៉ុន្តែក្រោយពេលដែលយួនជាកុងបានវាយប្រហារស្រុកនោះហើយកាន់កាប់ស្រុកនោះជាបណ្ដោះអាសន្ននោះពួកវាបានជ្រើសរើសយុវសិស្សនៅស្រុកនោះដើម្បីធ្វើជាកងទ័ពបាទហើយវាបានឃោសនាថាយន្តហោះរបស់លោកលន់ណុលបានចាក់សោជាប់ហើយដូច្នេះយុវសិស្សទាំងអស់នៅស្រុកនោះភាគច្រើនពីអាយុ16ឆ្នាំ17ឆ្នាំឬក្រោម15ឆ្នាំនោះបានស្ម័គ្រចិត្តចូលបម្រើកងទ័ពរំដោះដែលយួនជាកុងវាបានបោកប្រាស់ហើយវាបង្ហាត់តែ2ឬ3អាទិត្យបានបញ្ជូនឡើងតាមឡានរថយន្តឈ្នួលដែលពួកវាបានរឹបអូសយកគឺក្រុមហ៊ុននៃឡានងីសែអៀសេងហើយបានបញ្ជូនពួកយុវជនខ្មែរក្នុងកងទ័ពដែលវាដាក់ឈ្មោះថាជាកងទ័ពរំដោះដែលពួកវាបានបង្ហាត់បង្រៀនតែ3អាទិត្យទៅវាយទៅខេត្តតាកែវបាទនៅទីបំផុតខ្ញុំបានឃើញមានការទម្លាក់គ្រាប់បែកហើយមានការប្រយុទ្ធមួយយ៉ាងខ្លាំងដែលនៅទីបំផុតយុវជនយុវសិស្សទាំងនោះដែលមានគំនិតស្រឡាញ់សម្ដេចស៊ីនុបានរបួសនិងស្លាប់អស់រាប់រយនាក់នេះហើយជាកលល្បិចរបស់យួនហើយអ្នកដែលរើសកងទ័ពចំនួននោះមិនមែនក្រុមព្រៃម៉ាគីហើយក៏មិនមែនខ្មែរក្រហមរបស់ពលពតដែរគឺយួនយាមិញនៅពេលដែលវាវាយយកស្រុកនោះវាបាក់ពេលយកឡើងវាបានប្រមូលណាអីវ៉ាន់វត្ថុដែលមានតម្លៃរបស់អ្នករាជការនៅស្រុកនោះទាំងអស់យកឡើងវាដឹកយកទៅសួរថាតើវាដឹកយកទៅណា
នៅពេលដែលស្រុកនោះជាប់ទល់ដែនយួនខាងត្បូងដូច្នេះកុលល្បិចយួនដែលបានសម្លាប់ប្រជាជនខ្មែរអស់សូមបងប្អូនមានការតើបងប្អូនមានការងឿងឆ្ងល់ទេប្រទេសកម្ពុជាយើងនឹងកើតឡើងមុនសៀមនិងយួនទៅទៀតហេតុអីបានជាប្រជាជនយើងសពថ្ងៃនេះមានតែ14លាននាក់ហើយយួនមានប៉ាច់លើសពី80លាននាក់ហើយសៀមក៏មានលើសពី80លាននាក់ដែរនេះដោយសារកុលល្បិចរបស់យួននិងសៀមដែលវាបានបំបាច់ខ្មែរហើយទីបំផុតទឹកដីខេត្តសរិននិងទឹកដីកម្ពុជាក្រោមត្រូវបានពួកវារំលោភឈ្លានពាននិងយករហូតដល់កោះត្រល់ជាឧទាហរណ៍ដូច្នេះហើយបងប្អូនមិនបាច់ឆ្ងល់ទេហេតុអីបានប្រជាជនខ្មែរយើងមានតែ7លាននាក់នៅមុនឆ្នាំ1975ហើយឥឡូវនេះគេបានប្រកាសថាមាន14ឬ15លាននាក់នៅពេលដែលក្រោយថ្ងៃ17មេសាឆ្នាំ75ខ្មែរម្ចាស់ស្រុកម្ចាស់ប្រទេសពិតប្រាកដត្រូវផែនការដែលយួនរៀបចំជាមួយពួកខ្មែរកុម្មុយនីស្តសម្លាប់យ៉ាងរង្គាលដែលរហូតមកដល់ពេលនេះយើងបានឃើញរឿងទឹកដីរឿងផ្ទះសម្ដែងកម្មសិទ្ធិរបស់បងប្អូនខ្មែរដែលជាម្ចាស់ផ្ទះដែលជាម្ចាស់កម្មសិទ្ធិត្រូវពួកចៅ500ហេងសំរិនហ៊ុនសែនបានប្លន់និងបានយកនៅដោយសារតែយួនបានបន្ទប់ពួកនោះដែលនៅទីបំផុតទឹកដីរបស់យើងនៅមុនឆ្នាំ1975ដែលជាកម្មសិទ្ធិរបស់យើងត្រូវបាត់បង់ក្រោយថ្ងៃ7មករាឆ្នាំ1979ហើយក្រោយឆ្នាំ1979រដ្ឋាភិបាលរបស់ហ៊ុនសែនមិនរៀបចំមន្ត្រីនគរដ្ឋានមិនបានរៀបចំប្រព័ន្ធអ្វីឲ្យមានលក្ខណៈជាជាតិខ្មែរនោះទេពួកទាំងនោះបានសងំឲ្យយួនត្រួតក្បាលអស់រយៈ10ឆ្នាំរហូតទាំងសុកអេសានដែលកាលឆ្នាំ1990ជារដ្ឋមន្ត្រីក្រសួងឧស្សាហកម្មបាទពួកវាទាំងនោះបានបញ្ជូនកូនពួកវាមកអាមេរិកហើយវាមានកូនប្រសាវានៅឯរដ្ឋកាលីហ្វ័រញ៉ានិងមន្ត្រីគណៈបកប្រជាជនជាច្រើនដែលបានបញ្ជូនកូនចៅរបស់ខ្លួនមករស់នៅប្រទេសទី3ដូច្នេះហើយអ្វីដែលយួនរៀបចំក្នុងការប្រឡាយពូជសាសន៍ខ្មែរក្រោយមកបានប្រើកុលល្បិចមួយគឺផែនការបង្កាត់ពូជសាសន៍ដែលរហូតមកដល់ពេលនេះប្រជាជនខ្មែរ14លាន15លាននាក់មានខ្មែរម្ចាស់ស្រុកយ៉ាងច្រើនណាស់7-8លាននាក់តែប៉ុណ្ណោះចំណែកឯប្រជាជនដទៃទៀតគឺជាជនជាតិយួនដែលបន្លំធ្វើជាខ្មែរហើយដែលកំពុងតែដើរនយោបាយយ៉ាងណាឲ្យហ៊ុនសែនសម្លាប់ខ្មែរអ្នកជាតិនិយមខ្មែរប្រអ្នកបកប្រឆាំងដែលមានគណិតជាតិនិយមមានគណៈបកសង្គ្រោះជាជាតិជាឧទាហរណ៍ដែលថ្មីថ្មីនេះបងប្អូនឃើញស្រាប់ហើយហ៊ុនសែនតាមកលល្បិចរបស់យួនបានប្រើប្រាស់យ៉ាងណាដើម្បីយកអាមេរិកជាសត្រូវដែលខ្ញុំនិយាយរួចហើយហើយយកមន្ត្រីគណៈបកប្រឆាំងជាសត្រូវរបស់ខ្លួននិងរៀបចំផែនការជាច្រើនក្នុងយុទ្ធសាស្ត្រប្រជាពិធិដ្ឋដើម្បីយកជ័យជំនះតែខ្លួនឯងដែលជាឱកាសមួយឲ្យយួនកាន់តែចំណេញនៅនយោបាយប្រឡាយពូជសាសន៍និងនយោបាយបង្កាត់ពូជសាសន៍ដែលនៅទីបំផុតនយោបាយដណ្ដើមទឹកដីនៃប្រទេសកម្ពុជានឹងដូចលាវហើយប្រទេសកម្ពុជានឹងក្លាយទៅជាប្រទេសមួយនៃសហព័ន្ធវៀតណាមទៅអនាគតដែលកាលណារបបហ៊ុនសែននៅកាន់តែយូរផែនការរបស់យួនក៏កាន់តែបានសម្រេចព្រោះយួនបានជ្រើសរើសក្រុមខ្មែរកុម្មុយនីស្តមួយក្រុមគឺហ៊ុនសែនហេងសំរិនដើម្បីធ្វើយ៉ាងណាឲ្យសភាពការរដ្ឋាភិបាលរបស់ហេងសំរិនហ៊ុនសែនដែលឆ្នាំ1979រហូតដល់89នោះมันមានអាសនៈនៅអង្គការសហជាតិដែលក្រោយឆ្នាំ93និងក្រោយឆ្នាំ97-98ហ៊ុនសែនបានប្រើកុលល្បិចយុទ្ធសាស្ត្ររដ្ឋប្រហារមួយដែលមានយួនបង្កប់នៅទីនោះហើយការកាប់សម្លាប់មួយបានកើតមានឡើងដែលជារឿងអាក្រក់នៅក្រោយថ្ងៃ30កក្កដាឆ្នាំ1997និងក្រោយឆ្នាំ98ដែលយើងត្រូវការស្រាវជ្រាវដោយតុលាការអន្តរជាតិគឺ ICC ដូច្នេះហើយអ្វីដែលខ្ញុំនិយាយកាលពីឆ្នាំ1970ខ្ញុំក្រុមតែជម្រាបជូនបងប្អូនយុវជនយុវសិស្សទាំងឡាយដែលប្រមាណដឹងថាតើយួនជាកងវាអាក្រក់យ៉ាងណាគឺវាបង្កើតសង្គ្រាមវាជ្រើសរើសយុវជនយុវតីនៅតាមភូមិឃុំដែលវា
រំដោះបាននោះដើម្បីយកទៅហាត់នៅសង្គ្រាមឬក៏ហាត់វិជាយុទ្ធសាស្ត្រតែ2 3អាទិត្យវាបានបញ្ជូនឲ្យទៅច្បាំងជាមួយនឹងទាហានលោកលន់ណុលនៅខេត្តតកែវហើយទីបំផុតត្រូវស្លាប់យ៉ាងអាណោចអាធន់ដូច្នេះហើយសូមបងប្អូនខ្មែរយុវជនយុវតីទាំងអស់ត្រូវតែមានគំនិតមួយដើម្បីគិតគូរអំពីប្រទេសជាតិរបស់យើងនៅពេលដែលយើងមានគណៈបកណាសង្គ្រោះជាតិយើងមានអ្នកស្នេហាជាតិជាច្រើនដែលកំពុងតែរងចាំជួយសង្គ្រោះប្រទេសកម្ពុជាហើយយើងមានអង្គការសហជាតិយើងមានមហាអំណាចអាមេរិកនិងពួកអឺរ៉ុបដែលកំពុងតែមើលឃើញថារដ្ឋាភិបាលហ៊ុនសែនបានរំលោភសិទ្ធិមនុស្សបានក្បត់នឹងលទ្ធិប្រជាធិបតេយ្យឈានទៅរករបបកុម្មុយនីសមួយដែលយើងមិនអាចយកយល់បានដូច្នេះរឿងតែមួយគត់គឺយើងត្រូវការស៊ូអត់ទ្រាំហើយមានតែចលនានឹងគណៈបកតែមួយគត់ព្រោះពួកយាមិញនៅពេលដែលវាធ្វើបដិវត្តមានតែក្រុមយួនយាមិញតែមួយក្រុមដើម្បីរំដោះប្រទេសយួនពីអាណានិគមរាំងចំណាញ់ឲ្យពួកយួនយាកុងមានរណសិរ្សវៀតកុងតែមួយគត់ដើម្បីច្បាំងជាមួយនឹងយួនខាងត្បូងនិងអាមេរិកដូច្នេះហើយបើសិនជាយើងមានគណៈបកសង្គមជាតិមួយដែលមានតំណែងរាជ55ថៃរឿងអីយើងមិនជួយគណៈបកសង្គមជាតិឲ្យឈ្នះសិនទៅណាដូច្នេះបើបងប្អូនបែកគំនិតទៅរកក្រុមថ្មីឬក៏បង្កើតក្រុមថ្មីនោះនៅទីបំផុតយើងនឹងបរាជ័យទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា